ពាក្យថាស៊ីបាសាភាសាជប៉ុននេះមានន័យជាភាសាខ្មែរថាស្លាប់ស្ពាននាក់លឿងគឺជាប្រភេទស្ពានខ្សែកាបយោងទី1ធំជាងគេនៅកម្ពុជាដែលបានចំណាយទឹកប្រាក់សាំងសង់ប្រមាណ 120 ล้านบาทតែប្រយោជន៍ប្រជាជនកម្ពុជានោះទេវាក៏ជាផ្លូវហាយវ៉េតតភ្ជាប់អាស៊ានដែរហើយថាចាប់ពីថ្ងៃនេះតទៅប្រជាជនកម្ពុជានឹងមិនជួបប្រទះបញ្ហាកកស្ទះចរាចរណ៍ឬក៏ផលវិបាកនៃសារការរងចាំសាឡាងអ្នកលឿងនោះទេកន្លងមកមានពាក្យចចាមអារម្មណ៍ថា ស្ពាននេះមិនអនុញ្ញាតឲ្យឡានក្រុងនិងឡានកុងតឺន័រឆ្លងនោះទេឡានទាំងនេះត្រូវបានលោកផែងសុវិជិណូអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបដិសេធលោកបានប្រាប់វិទ្យុបារាំងអន្តរជាតិថាស្ពាននេះអនុញ្ញាតឲ្យគ្រប់យានជំនិះធ្វើដំណើរឆ្លងកាត់ សូមបញ្ជាក់ថាការសាងសង់ស្ពានស៊ីបាសាដ៏វែងជាងគេនៅកម្ពុជានេះបានប្រើប្រាស់រយៈពេល4ឆ្នាំដោយចាប់ផ្ដើមសាងសង់កាលពីដើមឆ្នាំ2011និងបញ្ចប់រួចរាល់នៅថ្ងៃទី15មីនាឆ្នាំ2015ស្ពាននាក់លឿងនិងផ្លូវតភ្ជាប់មានប្រវែង 6.400 ម៉ែត្រតួស្ពានសុទ្ធសាធមានប្រវែង 2 គីឡូម៉ែត្រនិងទទឹង 13ម៉ែត្រ